បាទអរគុណគ្រូព្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រុសខេអេកអាហ្វីសយូទៀតហើយសូមលើកនៅអត្ថបទបាទខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1បាទគឺតកតងនឹងបាទបងប្រុសកៅសវណ្ណដែលប្រិយមិត្តបានស្គាល់ហើយបងប្រុសគឺជាអ្នកដែលរៀនចំណេះដឹងជ្រៅជ្រះដោយលោកបានបួសជាព្រះសង្ឃបាទរៀនអស់10ឆ្នាំដែរហើយតែដោយសារខិតខំប្រឹងប្រែងរៀនសូត្រពេក លោកក៏បានប្រតិកម្មវិជ្ជាគុណណាបាទហើយទោះជាយ៉ាងណាបងប្រុសនៅតែមានទ្រឹស្ដីបាទល្អៗដែលតកតងនឹងសិលធម៌ក៏ដូចជាការអនុវត្តច្បាប់បាទលើនេះអត្តបទមួយនេះគឺលើកឡើងថាมันស្មានមិនដល់ថាជីវិតលោកកែវសវណ្ណអាចផ្លាស់ប្ដូរបន្តពីបាទជួបព្រះសង្ឃមួយអង្គនេះបាទផ្លាស់ប្ដូរមិនទៅបាទក្រោយពីជួបបាទព្រះដេចគុណមួយអង្គនេះបាទអញ្ចឹងទៅទៀតយើងមកតាមដានលម្អិតមើលថាតើ បងប្រុសបាទកែវសវណ្ណហ្នឹងបាទផ្លាស់ប្ដូរមកជាមនុស្សបាទត្រឹមត្រូវវិញឬយ៉ាងណាបាទហើយអត្ថបទទី2គឺតកតងនឹងតារាសិល្បៈនោះទេឆ្លងឆ្នាំទើបនឹងក្តៅក្តៅខេមរៈសិរីមុនបែរជាបាទកើតទុកទាំងព្រឹកព្រលឹមអមជាមួយនឹងបទចម្រៀងថ្មីក្រោមចំណងជើងថាជ្រុលបែកហើយឈប់រំលឹកឈ្មោះបាទតើអត្ថន័យនៃបទចម្រៀងហ្នឹងព្រោះយ៉ាងណាបាទទៅទៀតយើងមកតាមដានលម្អិតបន្ថែម អត្តបទមួយទៀតគឺបាទតកតងនឹងសិល្បៈដែរបាទលោកព្រាបសវត្តបាទស្ងាត់ស្ងាត់ចេញបទបាទមនុស្សចាស់នឹកកូនក្មេងបាទពីរស់ប្លែកដល់ថ្នាក់ធ្វើឲ្យហ្វេនហ្វេនដែលគ្រប់គ្រងនឹងប្រសើរពេញមាត់ថាបាទប្រសើរយ៉ាងម៉េចទៅបាទដោយដែរប្រិមិត្តដឹងហើយបាទលោកព្រាបសវត្តបាទគឺជាកម្ពុជាតារាចម្រៀងមួយរូបដ៏ល្បីឈ្មោះបាទឥឡូវនេះលោកបានមកស្នាក់នៅបាទផលិតកម្មកលាសីនាវត្រាអូខេប្រិមិត្តយើងមកតាមដានជាមួយខ
ការនិយាយស្ដីរបស់បុរសពនេះចោមម្នាក់នេះយ៉ាងណាមិញបើមើលតែមួយភ្លេតប្រិមិត្តច្បាស់ជាកថាបុរសដែលមានឈ្មោះកៅសវណ្ណរូបនេះជាមនុស្សដែលមានសតិមិនល្អគឺមនុស្សឆ្កួតប៉ុន្តែបើអ្នកទាំងអស់គ្នាព្យាយាមស្វែងយល់ពីបុរសម្នាក់នេះនោះបងប្អូនច្បាស់ជាមានការភ្ញាក់ផ្អើលជាក់ជាមិនខានព្រោះថាបុរសម្នាក់នេះជាមនុស្សចេះដឹងមិនធម្មតានោះឡើយ ចាស់ស្ដាយនេះបើយើងទៅតាមការបង្ហោះរបស់ព្រះសង្ឃមួយអង្គដែលមានព្រះនាមថាទេពមហាតីបានមានសង្ឃដីកាបែបនេះថាដើម្បីដឹងពីភាពល្បីល្បាញក្នុងបណ្ដាញសង្គម Facebook ក្រោយពីជួបនៅប្រដាច់គុណឃើញថាមានល្អប្រសើរឡើងវិញដោយលោកបានមានបន្ទប់ស្នាក់នៅបាទត្រឹមត្រូវហើយនឹងសិក្សារៀនសូត្របាទឃើញថាជួយបោះសម្អាតទីធ្លាវត្តអារាមបាទពិតជាល្អប្រសើរណាស់សង្ឃឹមថាបងប្រុសនឹងឆាប់ជាសះស្បើយពីជំងឺបាទប្រិមត្តសូមបញ្ចប់អត្ថបទនឹងហើយយើងតាមដានអត្ថបទមួយទៀតឆ្លងឆ្នាំទើបនឹងក្តៅក្តៅលោកខេមរៈស្រីមុន បាយជាសេតទាំងព្រឹកព្រលឹមអមជាមួយនឹងបទចម្រៀងថ្មីមួយបទក្រោមចំណងជើងថាចូលបាយហើយឈប់រំលឹកឈ្មោះព្រំពេញកម្ពុជាតារាចម្រៀងលោកខេមរៈស្រីមុនកាន់តែក្តោបបានប្រជាប្រិយភាពកាន់តែខ្លាំងឡើងៗពីមួយថ្ងៃទៅមួយថ្ងៃតាមបទចម្រៀងជាច្រើនបទជាបន្តបន្ទាប់ដើម្បីចែកជូនអ្នកគ្រប់គ្រងក៏ដូចជាហ្វេនៗរបស់លោកបានស្ដាប់កំសាន្តអារម្មណ៍និងរំលេងសប្បាយរំសាយទុក្ខកង្វល់បំបត្តិភាពធុញថប់ក្នុងអារម្មណ៍ រដ្ឋបတ်ចម្រៀងរបស់លោកបានចេញធ្វើឲ្យមហាជនជាច្រើនមានការគាំទ្រដោយសារតែទឹកដមសម្លេងរបស់លោកនៅតែល្អដូចមុនដដែលលោកខេមរៈសេរីមុនបានធ្វើឲ្យមហាជនជាច្រើនកោតសរសើរនៅទឹកដមរបស់លោកយ៉ាងខ្លាំងក្លាដែលមានភាពក្រអួនក្រអៅចេញពីបេះដូងហើយថែមទាំងអង្រួនចិត្តអ្នកស្ដាប់ឲ្យលងលក់ដកចិត្តមិនរួចនោះឡើយចាក់ស្ដែងក្រោយថ្ងៃឆ្លងឆ្នាំរួចផលិតកម្មហងមាសក៏បានចេញបទចម្រៀងថ្មីមួយបទដែលមានចំណងជើងថាបាយហើយ
បាទសូមអរគុណលោកស្រីដែលបានចូលរួមក្នុងកម្មវិធីនេះ
បាទប្រិមិត្តនេះគឺតកតងនឹងបាទលោកខេមរៈសេរីមុនក្រោយពីឆ្លងឆ្នាំបាទថ្មីថ្មីបានចេញបទចម្រៀងមួយបទទៀតដែលមានចំណងដែលមានចំណងជើងថាជ្រុលបែកហើយជប់រំលឹកឈ្មោះបាទអញ្ចឹងប្រិមិត្តចង់ដឹងថាតើបទចម្រៀងបាទលោកខេមរៈសេរីមុនបាទមានអត្ថន័យព្រោះយ៉ាងណាបាទចូលក្នុងយូធូបទៅបាទវាយពាក្យថាខេមរៈសេរីមុននឹងចាញ់ហើយបាទបាទអញ្ចឹងប្រិមិត្តសូមបញ្ជាក់អត្ថបទហ្នឹងហើយយើងមកតាមដានលើអត្ថបទមួយទៀតបាទ
ក្រុមហ៊ុនខ្មែងពីរស់ផ្លាច់ត្រជាដល់ថ្នាក់ ក្រោយលោកបានចូលនៅក្នុងផលិតកម្មនេះលោកព្រះសវត្តមានបទចម្រៀងជាច្រើនសិតតែទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់អ្នកគ្រប់គ្រងរបស់ខ្លួននៅមិនទាន់អត់ទេស្រាប់តែព្រឹកមិញនេះថ្ងៃទី30ខែធ្នូឆ្នាំ2020ខាងផលិតកម្មបានបញ្ចេញបទចម្រៀងមួយបទទៀតហើយសម្រាប់តារាចម្រៀងព្រះសវត្តក្រោមចំណងជើងថាមនុស្សចាស់នឹកគុណក្មេងបទនេះជាការនិពន្ធមេឡូឌីដោយចេះវ៉ាផាឌីនិពន្ធទំនុកច្រៀងដោយលេងតាវត្រានិពន្ធបទភ
lòn mọt bạc mì tha. Pì rù nà ai đòl, đạp hỏi, nạc con Khmer nà. Pì rù nà rộn đòm chết, lùng nông bọt chùm riêng đi hơi. Xâm khán con Khmer năng, bù cái thơ ai mà nụ chạc khắn, năng sổ lành, kết đôi chùm ọt bằng phá ôn. Mà nụ chạc nạc con Khmer, pì rù nà bọt nì, đạp hỏi chong đạp tiệt. Rông tiên nâng miên bịa bịch thơ xa chỉ tràn tiết đại dương bản ác rịp rọp ở bàn. Bà bình bật này cứ tệ tôn nâng công phụ đã ra chùm riêng bà lục bệnh sử vật bà chánh bọt tiết hới. Bàn chân bình bật chọn đăng thà bì rùa giang ná. Hồi ạc tình này giang ná nút bình bật bà châu dụ thụ tớ. Bà vầy thà mà nụ chá nạc côn khẩm bình máu. Bà chánh hời cứ bọt chùm riêng rồi bọt lục đại công phụng tại bà bình dụng nụ. Ở con nát bình bật chùm rạp cả tạm đán tệ xa nà nơi ạc tập bật bà khlê khlê chẳng đi.